យុវជនស្រយមេសាកំពុងតែសិក្សាជំនាញវិស្วกម្មមេកានិចឆ្នាំទី3នៅវិទ្យាស្ថានពហុបច្ចេកវិទ្យាកម្ពុជាក៏ធ្លាប់ចូលរួមប្រកួតកម្មវិធីរ៉ូបូតថ្នាក់ជាតិការពីឆ្នាំ2022កន្លងទៅទទួលបាននៃជ័យលាភីលំដាប់លេខ5ដោយយល់ដឹងច្បាស់ពីការបង្រៀនរ៉ូបូតនិងធ្វើឲ្យមានឆន្ទៈបន្តចូលរួមម្ដងទៀតក្នុងឆ្នាំ2023នេះការប្រកួតជាក្រុមរហូតដោយជ័យលាភីលេខ1 យុវជនខាងលើបានថ្លែងប្រាប់ថាលោកបានចូលរួមកម្មវិធីប្រគួតរ៉ូបូតថ្នាក់ជាតិម្ដងកាលពីឆ្នាំ2022តែទៅទូបានចំណាក់ថ្នាក់ត្រឹមតែលេខប្រាំបាត់ពិសោធន៍ក្នុងការចូលរួមនៅក្នុងវិស័យរ៉ូបូតនេះបានជំរុញឲ្យយុវជនខាងលើកាន់តែមានចិត្តស្រឡាញ់បច្ចេកវិទ្យាស្វែងយល់បន្តថែមបន្តទៀតដែលធ្វើឲ្យយុវជនវ័យត្រឹមតែ21ឆ្នាំបានសម្រេចចិត្តដាក់ទិញម្ដងទៀតនៅក្នុងឆ្នាំ2023ជាមួយនឹងក្រមនិសិទ្ធមកពីសាឡាដែលខ្លួនកំពុងរៀន ដើម្បីចូលរួមប្រកួតយុវជនមេសាឲ្យដឹងថាមូលហេតុដែលចូលរួមសារជាថ្មីដែលសាតែឃើញថាវិជាសាស្រ្តនៃការប្រកួត robot គួរជាទីចាប់អារម្មណ៍របស់ខ្លួនសង្ឃឹមនឹងអាចពង្រឹងនូវជំនាញរបស់ខ្លួនបន្តទៀតក្រៅពីអាជីពដែលមានស្រាប់ជាពិសេសគឺមានឱកាសក្នុងការពង្រឹងនូវសមត្ថភាពក្នុងការធ្វើការងារជាក្រុមការដោះស្រាយបញ្ហាជាមួយនិងបច្ចេកវិទ្យាក៏ដូចជាការអាចប្លះបដូរនូវគណិតជំនេះដឹងជាមួយនិងសមាជិកផ្សេងទៀតដែលមកពីមហាវិទ្យាល័យជំនាញនៅក្នុងសាឡា NPIC យុវជនមេសាគឺជាកូនអ្នកខេតកណ្ដាលរូបនេះជាសមាជិកក្នុងចំណោមសមាជិក9អ្នកផ្សេងទៀតមកពីក្រុម NPIC 02ដែលជាជ័យលាភ í លេខ1ក្នុងការប្រកួតロボទថ្នាក់ជាតិក្នុងឆ្នាំ2023ពីវិញ្ញាសាប្រកួតជាមួយនឹងក្រុមនិស្សិតមកពីបណ្ដាសាកលវិទ្យាល័យផ្សេងៗនៅក្នុងប្រទេសកម្ពុជាហើយការប្រកួតបង្កើតロボទដំណើរឲ្យ តុលាការនឹងដំរីដែលមានទួលនីតិក្នុងការចាប់កងដើម្បីបោះបញ្ចុះនៅក្នុងបង្គោលដែលខ្ញុំបាទសុផានិត OVA ក្ ማ ែសំលេងនៃសក្តិពិន